តើកម្ពុជាមានសមត្ថភាពយោធាខ្លាំងប៉ុណ្ណា មនុស្សជាច្រើនមើលស្រាលកម្ពុជាថាជាប្រទេសតូចមិនមានកម្លាំងយោធាដូចប្រទេសធំៗនោះទេប៉ុន្តែការពិតខុសពីការគិតសួស្តីប្រិយមិត្តជាទីមេត្រីជនរួមជាតិជាទីស្នេហា កងទ័ពកម្ពុជាមានប្រវត្តិយូរអង្វែងតាំងពីសម័យអង្គរនៅពេលនោះកម្ពុជាមានកម្លាំងយោធាដ៏អស្ចារ្យដែលអាចកាន់កាប់ដែនអាណាចក្រធំធេងពាក្យពេញតំបន់អាស៊ីអាគ្នេយ៍ ទោះបីជាក្រោយមកកម្ពុជាត្រូវប្រឈមមុខនឹងសង្គ្រាមជាច្រើនសតវត្សក៏ដោយប៉ុន្តែស្មារតីយោធានោះមិនដែលអស់ទៅឡើយបច្ចុប្បន្ននេះកងទ័ពកម្ពុជា ក្រោមឈ្មោះកងយោធពលខេមរៈភូមិន្ទបានបន្តការអភិវឌ្ឍយ៉ាងឆាប់រហ័សនិងទទួលបានសមត្ថភាពថ្មីៗជាច្រើន កងយោធាកម្ពុជាបែងចែកជា3សាខាសំខាន់សំខាន់1កងទ័ពគោកដែលជាកម្លាំងធំជាងគេមានទាហានរាប់ម៉ឺននាក់ ពួកគេត្រូវបានវឹកហាត់ប្រើប្រាស់អាវុធធ្ងន់ធ្ងរប្រត់ក្រោះទ័ពចល័តនិងកំភ្លើងស្វ័យប្រវត្តិ2កងទ័ពជើងទឹកមានភារកិច្ចការពារផ្លូវទន្លេនិងសមុទ្រកម្ពុជាបានទទួលនាវាចម្បាំងទំនើបពីចិននិងអាវុធតាមសមុទ្រដែលអាចប្រើសម្រាប់ការពារផ្នែកជើងទឹកបានយ៉ាងមានប្រសិទ្ធភាព3កងទ័ពអាកាសទោះបីមានទំហំមិនធំដោយប្រទេសជិតខាងក៏ដោយប៉ុន្តែបានអភិវឌ្ឍយ៉ាងលឿន កងអាកាសកម្ពុជាបានទទួលយន្តហោះវឹកហាត់និងយន្តហោះប្រយុទ្ធពីប្រទេសដៃគូដូចជាចិននិងរុស្ស៊ីការវឹកហាត់ទាហានអាកាសក៏កើតមានជាប្រចាំនៅក្នុងគម្រោងសហប្រតិបត្តិការអន្តរជាតិមនុស្សជាច្រើនប្រហែលនឹងមិនដឹងថាកម្ពុជាមានអាវុធទំនើបជាច្រើនរួមមានរថក្រោះ T55 និង T90 ដែលទទួលបានពីរុស្ស៊ីនិងចិនកំភឿងធំសម្រាប់ការពារផ្នែកដែនសហព័ន្ធប្រព័ន្ធកំជ្រួចនិងអាវុធប្រឆាំងយន្តហោះជាច្រើនប្រភេទ ក្រៅពីនេះកងទ័ពកម្ពុជាក៏មានការផលិតនិងជួសជុលសម្ភារៈយោធាផ្ទាល់ខ្លួននៅក្នុងរោងចក្រយោធារបស់ខ្លួនផងដែរការអភិវឌ្ឍនេះបង្ហាញថាកម្ពុជាមិនមែនត្រឹមតែពឹងផ្អែកលើការទិញពីបរទេសប៉ុណ្ណោះទេប៉ុន្តែចាប់ផ្ដើមស្ថាបនាសមត្ថភាពផ្ទាល់ខ្លួនផងដែរមួយចំណោមកម្លាំងដែលធ្វើឲ្យមនុស្សជាច្រើនភ្ញាក់ផ្អើលគឺកងទ័ពអាកាស កងទ័ពប្រតិបត្តិការពិសេសនេះត្រូវបានវឹកហាត់យ៉ាងតឹងរឹងដើម្បីបំពេញភារកិច្ចពិសេសដូចជាប្រយុទ្ធប្រឆាំងភេរកម្មឬការជាតិចូលយុទ្ធសាស្ត្រប្រឆាំងសត្រូវពួកគេវឹកហាត់ជាមួយនឹងអ្នកជំនាញបរទេសនិងចូលរួមក្នុងសមាជយុទ្ធយោធាអន្តរជាតិជាប្រចាំកម្ពុជាមានទំនាក់ទំនងយោធាដ៏រឹងមាំជាមួយប្រទេសដៃគូសំខាន់សំខាន់ៗដូចជាចិននិងរុស្ស៊ីប្រទេសទាំងនេះបានផ្គត់ផ្គង់សម្ភារៈយោធានិងផ្ដល់ការវឹកហាត់អនុវត្តជាក់ស្ដែងដល់ទាហានកម្ពុជា គ្រប់ឆ្នាំកម្ពុជានិងចិនរៀបចំសមាជយុទ្ធយោធា Golden Dragon ដែលជាការហាត់ហាប់ហាត់ពត់គំនុបមួយនៅតំបន់ក្រៅពីនេះកម្ពុជាក៏បានចូលរួមជាមួយនឹងអង្គការសហប្រជាជាតិក្នុងភារកិច្ចសន្តិសុខអន្តរជាតិនៅប្រទេសអាហ្វ្រិកជាច្រើននោះបង្ហាញថាទាហានកម្ពុជា មានបទពិសោធន៍ពិតប្រាកដក្នុងការបំពេញភារកិច្ចក្រៅប្រទេសផងដែររដ្ឋាភិបាលកម្ពុជាបានកំណត់គោលដៅច្បាស់លាស់ថាចង់ឲ្យកងទ័ពក្លាយទៅជាកម្លាំងសម្រប ទំនើបនិងមានវិន័យខ្ពស់ការវិនិយោគលើបច្ចេកវិទ្យាការវឹកហាត់និងសហការីអន្តរជាតិកំពុងធ្វើឲ្យកងទ័ពកម្ពុជាមានសមត្ថភាពកាន់តែខ្ពស់ទោះបីជាកម្ពុជាមិនមានគោលបំណងប្រើកម្លាំងដើម្បីវាយប្រហារបរទេសក៏ដោយប៉ុន្តែគោលការណ៍សំខាន់គឺការពារអធិបតេយ្យភាពនិងសន្តិសុខនៃជាតិដោយសង្ខេបកម្ពុជាមិនមែនជាប្រទេសខ្សោយផ្នែកយោធាឡើយទោះបីជាមិនមានកម្លាំងធំដូចប្រទេសជិតខាង ប៉ុន្តែកម្ពុជាមានទាហានដែលមានវិន័យកម្លាំងស្មារតីខ្ពស់និងទំនាក់ទំនងយោធាដ៏រឹងមាំជាមួយប្រទេសដៃគូសំខាន់សំខាន់នោះធ្វើឲ្យប្រទេសយើងអាចការពារអធិបតេយ្យភាពនិងសន្តិសុខនៃជាតិបានយ៉ាងមានសុវត្ថិភាពបាទអ្នកចូលចិត្តវីដេអូបែបនេះសូមចុច like និង Subscribe ដើម្បីទទួលបានមត្តន័យផ្សេងៗទៀតអំពីសេដ្ឋកិច្ចនយោបាយនិងសន្តិសុខអន្តរជាតិអរគុណសម្រាប់ការទស្សនាហើយជួបគ្នាវិញនៅវីដេអូបន្ទាប់។